អាយ៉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 ាកូនប្រុសកូនប្រុសកូនប្រុសអាយ៉ាកូនប្រុសមកចាំផ្លូវពុកយ៉ាងណាកូនអីចាំសុំលុយណាអូយពុកបោះពីលក់ក្រែមហត់ណាកូនប្រុសអើយពុកចុះសិនពុកចុះសិនអូហើយចុះកាលណាបើឈប់លក់ក្រែមមកនិយាយមកជាមុខលបយើងហើយកូនចឹងណាលក់ក្រែមមិនត្រូវខ្មាស់ទេកូនមិនត្រូវខ្មាស់ទេវាជាមុខលបយើងលក់ក្រែមតោះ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 គួយញ៉ៃគ្នាអត់មិនថាប់ដោមុខលបមុខឡានទេតោះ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 ដែលលលលលលងៀតប្រសុំតាលុយសុំតាលុយពុកទេកូនប្រុសកូនប្រុសឯងគិតឃើញយ៉ាងម៉េចបានអត់ពុកឈប់លក់ការ៉េមណាកូនខ្ញុំលឺមាត់ភ័ក្រខ្ញុំថាលក់ការ៉េមទៅវាគ្មានកំណើតទេតែដល់គាត់មហាសេដ្ឋីរីលក់ការ៉េមវាជាមុខលបរបស់ពុកកូនណាយើងត្រូវតែខំលក់ចឹងណាខំលក់បើយើងចង់ខ្លាយទៅជាអ្នកមានយើងត្រូវអោយពូកែលក់ពូកែលក់ពេលណាវានឹងមានពេលនោះឯងចឹងណាកូនតែខ្ញុំលើគ្នាខ្ញុំថាលក់ការ៉េមទៅវាដែលកតមហាសេដ្ឋីបងណាដើមបងយើងចាប់អាទូទូចញ៉ាំចាប់អាទូទូចយើងឡើងកម្មទី1ទី2នៅពេលដែលយើងមានបទប្រសពក្នុងការលក់ការ៉េមហើយយើងនឹងមានបទប្រសពលក់ស្អីផ្សេងផ្សេងទៀតលក់ចានលក់ឆ្នាំងលក់កបិតលក់បថៅលក់ស្អីស្អីលក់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 ទាំងតែមានបើចង់ខ្លាយទៅជាមានអោយពូកែលក់អូតែបងខ្ញុំឃើញប្រែងលក់ការ៉េមស្ចឹងមកជីវិតឲ្យអត់ឃើញក៏អ្នកមានមិនចោអូចាំពូកែលក់វានឹងខ្លាយទៅជាមានកូនណាលោកសំសម្បត្តិកថាបើយើងពូកែលក់ខ្លាយទៅជាអ្នកមានអូតែយើងខំធ្វើខំលក់ខំអីទៅវាខ្លាយទៅជាអ្នកមានលោកគ្រូជោគជ័យគាត់និយាយចឹងឯងណាតែសុំអត់ទោសមែនទេក្រៃលោកប៉ះពាល់ដល់លោកគ្រូជោគជ័យអានឹងដែលខ្ញុំដែលណែនាំកូនខ្ញុំចឹងណាឲ្យកូនខ្ញុំខំធ្វើរកខំលក់ធ្វើមិនឲ្យប្រកែលក់ណាកូនណាមែនមានមែនណាបងមានមានណាកូនអូតាប្រកែលក់ឃើញគេលក់ចានលក់ឆ្នាំងលក់កបិតលក់ថៅអីនោះគេមានកូនណាអូតាមានមែនពុកខ្ញុំឃើញអ្នកខ្លះលក់ចានលក់ឆ្នាំងលក់កបិតលក់បាថៅទៅពេលចុងក្រោយរកឆ្នាំងដាំបាយដាំទឹកគ្មានផងបងមិនចុះវិញចុះវិញចុះមិនចុះវិញចុះកូនគេលក់នោះនោះតាមផ្សារនោះលក់តាមផ្សារនោះគេលក់ចានលក់ឆ្នាំងលក់អានេះលក់អានោះគេប្រកែលក់ណាគេមានទៀតថ្មទៀតអីគេមានឡាន2 3គ្រឿងនោះកូនខ្ញុំឃើញអ្នកខ្លះលក់អស់ហើយលេងហ្នឹងទៅពេលនេះខលលើដើមមកអូយលក់មួយលក់វាខ្លាយទៅជាអ្នកមានលក់មួយលក់ខ្លាយទៅជាអ្នកក្រយល់ណាយើងលក់អូយខ្លាយទៅជាអ្នកមានណាកូនណាអូមានណាកូនអូតែអ្នកខ្ញុំឃើញអ្នកខ្លះងូវិផឹកស្រាសវងហើយអត់មានលុយទិញស្រាផឹកទៀតអូចាំលក់ឆ្នាំយើងទិញស្រាផឹកទៀតហើយខ្ញុំឃើញអ្នកខ្លះនោះអត់លុយលេងល្បែងលក់ចាំលក់ឆ្នាំលក់ក្បាច់លក់បថៅលក់ទាំងអស់ទៅពេលនេះឃើញក្រតដែរពុកអានោះគេមិនហៅអូពុកភ្លេចឈឹងអានោះក៏គេហៅថាពូកែលក់ដែរយ៉ាណាអានឹងឯងពូកែលក់ឃើញអាក្រអូយកូនឯងបាច់ឆឹងពុកបាច់ឆឹងបាច់បាច់ឆឹងបាច់បាច់ឆឹងបន្លែកូនអានោះគេហៅថាពូកែលក់ក្រលក់ក្រអាមួយពូកែលក់មានយ៉ាណាខ្ញុំឃើញខ្ញុំឃើញគេលក់ឯចៃដូចមិនសូវឃើញមានសោះពុកខ្ញុំឃើញតែក្រតែអាមួយណា
វាមកពីផើហើយវាប្រកែលក់ចានលក់ឆ្នាំងលក់កំបិតលក់បថៅអានោះវាក្រលក់ក្រវិញចុះលក់ក្រអានោះណាអីលក់ក្រកកកាយអានេះលក់កកកកាយអានេះលក់អានោះលក់យ៉ាងណាសពអូតូមែនទេអ្នកសពអូតូមែនរីគុណអ្នកផឹកទេតែលក់មួយខណៈនោះវាជាអ្នកក្រពូកែលក់ដូរអានេះដូរអានោះណាវាអាចខ្លាយទៅជាអ្នកមានអីអ្នកមានឃើញតែលក់ក្រក្រលក់អាកូនឯងមិនយល់ទេនំមិនយល់នំមិនយល់គេមើលពុកពុកយល់ឡាកូនណានេះពុកយល់ចាំស្ដាប់ចាំស្ដាប់ស្ដាប់ប្រាប់ពុកណាបើយើងពូកែលក់វាខ្លាយទៅជាអ្នកមានអាមួយលក់យើងទៅលើករបស់គេមកលក់ដូរទៅបានចំណេញអាមួយយកចាន់ពីផ្ទះយកទៅលក់អេតចាយអាមួយយកកំបិតបថៅពីផ្ទះទៅលក់អេតចាយអានោះវាដែរមានណាកូនលក់មួយលក់មានលក់មួយលក់ក្រអូលក់ក្រលក់ឲ្យខ្លាយទៅជាអ្នកមានក៏បានលក់ឲ្យខ្លាយទៅជាអ្នកក្រក៏បានចឹងណាអឺចាំណាកូនប្រុសមុខរបររបស់យើងកូនណាពុកលក់ការ៉េមនេះដើម្បីយកលុយមកឲ្យកូនឯងរៀនយល់ទេកូនហើយអ្នកអត់សូវយល់ដែរពុកចង់ឲ្យកូនឯងពូកែលក់ឃើញលោកគ្រូជោគជ័យច្រើនមែនទេណាគាត់ដែលលក់ពិសេសលោកដែលសំសម្បត្តិគាត់ដែលតែងតែពង្រួលមែនទេណាថាបើយើងពូកែលក់វានឹងខ្លាយទៅជាអ្នកមានចឹងណាប៉ុន្តែកូនឯងនិយាយមិញនេះនេះអត់ពុកចាក់អារម្មណ៍ដែរចឹងណាអីចាក់អារម្មណ៍មិនទៅពូកែលក់មួយពូកែលក់ដែលចានឆ្នាំងចេញពីផ្ទះអានឹងក្រក្រពូកែលក់មួយនឹងលក់ឲ្យខ្លាយទៅជាអ្នកមានឲ្យខ្លាយទៅជាសភ័យកហបដីណាមួយចឹងណាវាចឹងណាកូនកុំមួយរោតប្រឆាំងពុកដុតបាត់លឹងអាកូននេះអាកូននេះវាប្រឆាំងប្រឆាំងប្រឆាំងអើអេតែកុំចង់ប្រអំពើហឹង្សាលើអារម្មណ៍ខ្ញុំវិញកូនឯងប្រឆាំងតែពុកប្រឆាំងតែពុកពុកមិនបានវាយកូនឯងណាពុកបានវាយគេពុកមិនបានវាយទេអាប្រអំពើហឹង្សាមួយលើផ្លូវចិត្តអានោះពុកឯងជួយគំរាមខ្ញុំមិញបាក់ពួនលើចិត្តខ្ញុំណាអាអំពើហឹង្សាយ៉ាងម៉េចកូនពុកអត់យល់អំពើហឹង្សាលើរាងកាយយ៉ាងម៉េចអាលើរាងកាយវិញវិញដំច្រាំធាកវិញដំច្រាំធាកអានោះក៏រើរាងកាយហ្នឹងឯងចោអំពើហឹង្សាលើអារម្មណ៍ធ្វើយ៉ាងម៉េចបានគេថាអំពើហឹង្សាលើអារម្មណ៍ពួកឯងថាខ្ញុំមិញមកវិញច្រឡុកខ្ញុំមិញខ្ញុំអាគ្រាន់តែស្លុតនឹងអំពើហឹង្សាលើអារម្មណ៍ដែរកូនហ្នឹងឯងធ្វើឲ្យអារម្មណ៍ខ្ញុំភ័យណាអូយពួកគាត់ដឹងទេកូនប្រអាកូនរៀនច្បាប់មកពីណាចង់ឲ្យកូនឯងបកស្រាយថាអំពើហឹង្សាលើអារម្មណ៍យ៉ាងម៉េចអំពើហឹង្សាលើរាងកាយយ៉ាងម៉េចទី1អំពើហឹង្សាលើរាងកាយឧទាហរណ៍ឧទាហរណ៍អគេយកដៃមកវាយប៉ះសាច់យើងក៏យកដៃវាយប៉ះសាច់យើងយ៉ាងចេះអូហើយគេយកដំបងវាយប៉ះសាច់គេយកដំបងវាយប៉ះសាច់យើងចេះអាហ្នឹងគេហៅថាអំពើហឹង្សាលើរាងកាយអាហ្នឹងគេហៅថាអំពើហឹង្សាលើរាងកាយហ្នឹងឧទាហរណ៍អំពើហឹង្សាលើអារម្មណ៍ហើយនឹងផ្លូវចិត្តឧទាហរណ៍គេទៀះទុកទៀះដាស្រែកកំហុសរបស់យើងអានោះហៅថាអំពើហឹង្សាលើអារម្មណ៍ញុំសុំបន្តទៅបងបងប្រោះអំពើហឹង្សាលើរាងកាយហើយនឹងអំពើហឹង្សាលើអារម្មណ៍ពីខ្ញុំម៉ាត់ប្រាវូចូលចាំរៀបលីអូខេ